Welcome makan Wet Tea Boy. บ่าเวจังกราวนี่ดักอยู่บ่ยังนําធ្វើการជ្រើសរើសមិត្តភក្តិរបស់គេបាទចានេះគេពុំម៉ាក់អាគេពុំម៉ាក់ឯងតាអូយគ្នាមិនដាច់ចិត្តយកពុំម៉ាក់គ្នាទៅណាសោះនេះតែមកខ្ជូរទៅឯងចឹងខ្ជូរទាំងអស់តែមុននាងនេះមកនាងនេះមកខប់នោះយកពំទាំងមេយកមិនដាច់ចិត្តអរេមុខមុខនេះយើងភ័យភ័យខ្លាចគេយកហ្នឹងដាក់មកនេះហើយដាក់ចិត្តមកអរេយកការឈូការឈូស្រដៀងគ្នាអធិស្ស្រ័យអាផ្ទៃមេឃនេះមុខដូចនេះហ៎មុខនេះរៀងចាក់ជ្រុលតែដូចគ្នាគេញ៉ាំមកកាមេរ៉ាចាប់ចិត្តគេដូចគ្នាតែមែនតាតាឥឡូវវគ្គនេះគឺគេពុំម៉ាក់គ្នាគេចេះនិយាយភាសាគេអញ្ចឹងត្រូវយកមួយណាគេអញ្ចឹងយើងមានការផ្ដល់ជូនពីឆាបាកាពុករីស្វេតអានេះទូទូបាយ័នបាកាពុករីស្វេតបាយ័នបាកាពករីស្វេតឆាឆាឆាទឹកប្រាក់តូចជាងគេ60ម៉ឺនធំជាងគេមួយលានតែក្នុងនោះមានព្យាម្ដងទៀតមួយដែរចាយ៉ាប្រាក់ឈូកគេយកពណ៌គេណាគេយកពណ៌ដូចគេគេពណ៌ដូចគេព្រោះការឈូកមានតែមួយយកមកកាន់មកតើឯងធ្វើឲ្យយើងអស់សង្ឃឹមហ៎យើងនឹងវាយឲ្យខ្ទេចអាចុះមកគុំវាយដែរឡើងចុះមិនអស់សង្ឃឹមបាត់ហើយយ៉ាចាំមើលតាតាកូនជ្រូកពពកាឈូកនំសំណាងលុយប្រមាណឬក៏ជាម្ដងទៀតត្រៀម1 2 3អត់មើលទាំងអស់គ្នាបងប្អូនផាំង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 កូនជ្រូកឯខ្លះបងកូនជ្រូកអូជាយាមម្ដងទៀតអីយ៉ូបាទកូនជុកដល់វាបញ្ញាប់អានេះដូចឲ្យហេតុមកទៀតនេះបញ្ញាប់អានេះឲ្យយកម្ដងទៀតមែនបាទម្ដងទៀតតើឥឡូវម្ដងទៀតប៉ុន្តែបើសិនជាយកបានលុយក្នុងហ្នឹងបានតែ 50% ណាមែនបានតែកដាលទេចាប់ជាយកមាន11ទេមាន11ហ្នឹងឯងចាំមិនណាសយហ្នឹងចូលហ្នឹងឯងខ្ជូពេកខ្ជូពេកការជុកហ៎បាទមើលទៅបាទយកមិសយហ្នឹងអញ្ចឹងយកមិសយតែចង់ជុំពីនេះតិចអីតិចនេះអើហ្នឹងតំណងតែតាឯងអឺយកហ្នឹងតំណងតែលក្ខជូតតាបុយបើសិនជាទឹកប្រាក់តិចបំផុត60ម៉ឺនក៏បាន30ម៉ឺនដែរណាចាប់1 2 3អឺអញ្ចឹងហ្មងទៅបោកឲ្យលើកទី2បោកនេះកំហឹងបោកវិញបោកនេះកំហឹងជើបោកនេះកំហឹងអាតំបងគេបោកស្រឡាញ់ហ៎អឺអឺកៃសបារីអូគេកៃសបារីបាន45,000ដែរប៉ុន្តែយើងមានមួយទៀតអត់ទេជីយើងម្ដងទៀតអត់មានយកគាត់ពេញពងបានទេចាអូចាំបានទេចាំបាន45,000ទេបានប៉ុណ្ណា45,000នេះអូយខ្ញុំចង់ដឹងមួយលានដែរណាស្ដាយឥឡូវចង់ដឹងចង់ដឹងអានេះអត់បានទេតែចង់ដឹងថាប៉ះចាំបានអីគេបានលុយថែមលុយឬក៏មិនបានឬក៏ដកលុយតែបើសិនមកហ្មងថៃឬក៏ផ្ទុះពីគាត់ណចង់ដឹងថាបើសិនជាឲ្យយើងចាប់យើងបានអីគេហេនេះក៏សួយច្បាច់មកចង់ដឹងណាទឹកប្រាក់បោកអូទឹកប្រាក់ឲ្យបោកបាក់កាមកកំប៉ុងទៀតអូចាំមិញបើសិនជាអប៉ះអាព្យាយាមម្ដងទៀតបាន95,000អីបាន900,000ហើយបានបាក់កាមកកំប៉ុងអូខេអរគុណច្រើនខេសម្រាប់ការចូលរួមការបាយការីវីជូនទៅដល់លោកតាលោកយាយអ៊ំពូមីងបងប្អូនមានពីពេជ្រឯដែរសូមជឿញចាអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍បាយ័នអរគុណទៅដល់វិធីកោទាំងពីរចាសេហ្វ្រេនក៏ដូចជាបងអរគុណទៅដល់អូនអូនទាំងអស់គ្នាអរគុណទៅដល់ DJ ចាអរគុណទៅដល់បណ្ដា sponsor ទាំងអស់អរគុណទៅដល់ពុកម៉ែបងប្អូនដែលតែងតែគ្រប់គ្រងជាមួយកម្មវិធីឆាឆាផងដែរចាហើយជាពិសេស fan fan របស់ Pancake ទាំងអស់គ្នាផងដែរអរគុណជូនពរឲ្យសុខសុវត្ថិភាពទីចិត្តទីឆ្ងាយរកទទួលទានមានបានគ្រប់ក្រុមគ្រួសារទាំងអស់គ្នាផងដែរចាអរគុណអរគុណច្រើនអរគុណខេដែលបានចូលរួមកម្មវិធីណាជួបគ្នានៅឱកាសក្រោយទៀតចាជម្រាបលាអរគុណហេបទៅណាឡានទៅវិញបាត់មួយសិនបាទស្ដាយ friend ហើយគេមានអត់ឲ្យគ្នាសោះណាដឹងមកមុខគេហែងទាំងអស់គេស្វាហែងមុខដូចគ្រូទីអរគុណចាំមុននឹងជម្រាបលាប្រាប់មញ្ញាដល់មកយុវវ័យទាំងអស់គ្នាសូមជាឆ្ងាយពីគ្រឿងញៀនត្រូវឆ្លើយតាទេចំពោះគ្រឿងញៀនគ្រប់ច្បាប់ចរាចរណ៍គឺគ្រប់ឲ្យយើងជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍កម្មវិធីរបស់យើងនឹងវិលមកជួបពុកម៉ែបងប្អូនតាមពេលវេលានឹងមកដែរនៅពេលនេះខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា Woo! Bye bye!